មានប្អូនម្នាក់គាត់ឆាតសួរខ្ញុំថាគាត់ប្រើភ្លើង32អាំពែប្រើភ្លើង32អាំពែហើយគាត់ចង់ដាក់ម៉ាស៊ីនត្រជាក់តើដាក់បានប្រមាណគ្រឿងគាត់ឆាតសួរអញ្ចឹងឥឡូវក៏ចែកម្លែកគាត់ទៅយើងម៉ាស៊ីនត្រជាក់គេគិតសេះមួយសេះពីរសេះ3សេះអញ្ចឹងម៉ាស៊ីនត្រជាក់គេគិតជាសេះមួយសេះHPនេះបាទនេះតែមួយសេះពីរសេះ3សេះអញ្ចឹងមួយសេះស្មើនឹង745.7 វ៉ាត់745 វ៉ាត់ចុច7អញ្ចឹងឲ្យងាយស្រួលយើងយក746ដើម្បីឲ្យងាយស្រួលយើងយក746 វ៉ាត់ឲ្យងាយស្រួលចាំបងប្អូនអញ្ចឹងមួយសេះវាស្មើនឹង746 វ៉ាត់សេះអញ្ចឹងវ៉ាត់នេះសរសេរដោយអក្សរពេនេះអញ្ចឹង700អញ្ចឹងពេស្មើនឹងរូបមន្តពេស្មើនឹង V I បានន័យថា PI បារាំងពេស្មើនឹង VI អញ្ចឹង746 វ៉ាត់នេះស្មើនឹងពេហើយ220នេះ220 វ៉ុល E នេះគឺសញ្ញាសួរបានន័យថា E នេះគឺអាំពែអញ្ចឹងបើយើងដឹងពេហើយនេះដឹងពេហើយ746នេះចែកនឹង220វាស្មើនឹងនេះវាស្មើនឹង E អញ្ចឹង746ចែកនឹង220ឃើញ3អាំពែ39 វាស្មើនឹងមួយសេះ3អាំពែ39នោះស្មើនឹងមួយសេះអញ្ចឹងម៉ាស៊ីនត្រជាក់មួយវាប្រើអស់3អាំពែ49ម៉ាស៊ីនត្រជាក់មួយអញ្ចឹងបើយើងមានភ្លើងនេះទៅតែត32អាំពែអញ្ចឹង32អាំពែហ្នឹងចែកនឹង3អាំពែ39ទៅអញ្ចឹងយើងចំនួនម៉ាស៊ីនត្រជាក់ដែលយើងត្រូវប្រើនេះ32អាំពែនេះវាបាន9ម៉ាស៊ីនត្រជាក់ហ្នឹងបើប្រើមួយសេះតែបើយើងប្រើ2សេះក៏យករូបមន្តដូចគ្នាដែរ2សេះវាស្មើនឹង1492 វ៉ាត់អញ្ចឹង1492 វ៉ាត់នេះចែកនឹង220ឃើញ6អាំពែ78 6អាំពែ78នេះវាស្មើនឹង2សេះអញ្ចឹងម៉ាស៊ីនត្រជាក់2សេះវាប្រើអស់6អាំពែ78អញ្ចឹងបើយើងផ្ទះយើងនេះប្រើ32អាំពែយកមកចែកនឹង6អាំពែ78នេះឃើញ4ម៉ាស៊ីនត្រជាក់អញ្ចឹង32អាំពែហ្នឹងប្រើបានតែ4ម៉ាស៊ីនត្រជាក់ទេប្រើ4ម៉ាស៊ីនត្រជាក់បាន4ម៉ាស៊ីនត្រជាក់ហើយចំពោះ3សេះវាស្មើនឹងនេះ3សេះវាស្មើនឹង2238 វ៉ាត់អញ្ចឹងយើងយករូបមន្តពេនឹងមកគិតទៅមកអញ្ចឹង2238 វ៉ាត់នេះចែកនឹង220វាឃើញ10អាំពែ17 10អាំពែ17នេះវាស្មើ3សេះអញ្ចឹង3សេះវាស៊ីអស់10អាំពែ
អញ្ចឹងភ្លើងយើងមានប៉ុន្មានយើងមាន32អាំពែអញ្ចឹងចែកនឹង32ចែកនឹង10អាំពែ17មកវាស្មើនឹង3ម៉ាស៊ីនត្រជាក់អញ្ចឹងស្មើនឹង3ម៉ាស៊ីនត្រជាក់បើយើងប្រើ3សេស3សេសបានតែ3ម៉ាស៊ីនត្រជាក់ទេអញ្ចឹង2សេសបាន4ម៉ាស៊ីនត្រជាក់មួយសេសបាន9ម៉ាស៊ីនត្រជាក់អានឹងចំពោះប្រើម៉ាស៊ីនត្រជាក់សុទ្ធតែបើសិននៅក្នុងផ្ទះយើងប្រើភ្លើងប្រើអីមានកាសៀវមានទូទឹកកកមានឆ្នាំងដាំបាយអគ្គិសនីមានកាសៀវអគ្គិសនីមានដង្ហើរមានទូទឹកកកហ្នឹងយើងមិនអាចដាក់ដល់9ទេយើងដាក់បានតែ4អីចឹងទៅអានេះដាក់បានតែ2អីចឹងទៅអានេះដាក់បានតែ1អីចឹងទៅក្នុង3សេសអីយើងប្រើតែសិនតិចតែមួយគ្រឿងអីទៅនេះ2សេសនេះយើងប្រើតែ2ម៉ាស៊ីនជាក់អីទៅហ្នឹង32អាំពែព្រោះនៅក្នុងផ្ទះយើងត្រូវប្រើឧបករណ៍ច្រើនទៀតមានកង្ហារមានឆ្នាំងអគ្គិសនីដាំបាយមានកាសៀវអគ្គិសនីមានទូទឹកកកអញ្ចឹងយើងត្រូវប្រើអានឹងចំណាយអាំពែដែរត្រូវប្រើអាំពែដែរអញ្ចឹងគេបូកសរុបមកអស់ច្រើនអញ្ចឹងយើងមិនអាចប្រើឲ្យតាមដែលអ្វីដែលយើងគិតទេអញ្ចឹងបើយើងឃើញ9នេះក្នុងមួយសេសយើងដាក់តែ4នេះទៅដើម្បីឲ្យសល់អាំពែខ្លះប្រើរបស់ផ្សេងទៀតអញ្ចឹងអានេះគឺ4យើងប្រើតែ2ទៅដើម្បីយើងយកអាំពែហ្នឹងទៅប្រើអីផ្សេងទៀតចំពោះ3សេសបើយើងដាក់3សេសយើងប្រើបានតែ1ទេព្រោះយើងត្រូវប្រើសម្ភារៈផ្សេងទៀតអញ្ចឹងឆ្លើយតបទៅបងអូនប៉ុណ្ណឹងហើយបងអូនត្រូវចាំថាមួយសេសហ្នឹង746តាមពិតតែ745.7 វ៉ាត់ទេអញ្ចឹងអាកតុយ7នេះយើងតម្លើងទៅជា6ហ្មងទៅដើម្បីកុំឲ្យវាពិបាកចាំអញ្ចឹងគឺមួយសេស746 វ៉ាត់ហ្មងទៅដើម្បីឲ្យស្រួលចាំណាបងដើម្បីឲ្យស្រួលចាំអានេះចំពោះបងអូនសួរទេដោយបងអូនឆាតសួរហើយក៏លើកអានឹងយកមកបង្ហាញបងប្អូនបន្តិចទៅដើម្បីចែកម្លែកបងប្អូននោះដែលបងអូនសួរហើយមានតែប៉ុណ្្នឹងទេបងអូនដោយឲ្យបងអូនអស់ចម្ងល់អាហ្នឹងរូបមន្តហ្នឹងយករូបមន្តហ្នឹងមកគិតមកពេលនេះស្មើនឹងវ៉េអ៊ីអញ្ចឹងបើពេលវាមានហើយអ៊ីវ៉េវាមានហើយនៅតែអ៊ីអញ្ចឹងយើងរកអ៊ីមកយើងរកអាំពែមកយើងរកអាំពែដោយសារអាំពែក្នុងផ្ទះយើងមាន32អាំពែហើយអញ្ចឹងយើងចែកមកយក32ចែកនឹងនេះ3អាំពែ39មកអញ្ចឹងឃើញចំនួនម៉ាស៊ីនត្រជាក់ដែលយើងត្រូវប្រើតែដោយបងប្រាប់អញ្ចឹងថាគេមិនដែលប្រើឲ្យអស់ទេណាប្រើអស់វាក្តៅខ្សែផងអញ្ចឹងបើសិនតែឃើញ9យើងប្រើតែ4បានហើយដោយសារទុកប្រមាណអាំពែទៀតប្រើសម្ភារៈដូចជាទូទឹកកកប្រើឆ្នាំងដាំបាយឆ្នាំងអ៊ុតនិងកាសៀវអគ្គិសនីអញ្ចឹងទៅអញ្ចឹងដូចតែមានតែប៉ុណ្្នឹងទេបងប្អូនមានតែប៉ុណ្្នឹងទេដើម្បីចែកម្លែកបងប្អូនហើយតើខុសត្រូវយ៉ាងណាសូមមីអ្នកចេះដឹងខន្តីអភ័យទោសចំពោះកំហុសឆ្គងអញ្ចឹងមានតែប៉ុណ្្នឹងទេបងសូមអរគុណសូមជម្រាបលា